បាទសូមគោរពជំរាបសួរក៏ដោយជាសួស្តីទៅដល់បងប្អូនសាសានសិស្សទាំងអស់គ្នាលោកគ្រូឈ្មោះភុនសុកលឹមជាគ្រូបង្រៀនមុខវិជ្ជារូបវិជាមុខពីសាលារៀនចំនួនថ្មីនៅវិទ្យាល័យព្រៃលៀបថ្ងៃនេះលោកគ្រូនឹងលើកយកប្រធានបាតពីសោតមួយបាទដែលមានចំណងជើងថា SQEASE បាទអញ្ចឹងតើថាពីសោតនេះមានគោលបំណងយ៉ាងម៉េចហើយលទ្ធផលចេញយ៉ាងណានោះសូមបងប្អូនទាំងអស់គ្នាតាមដានការពីសោតជាមួយលោកគ្រូទាំងអស់គ្នាណា អញ្ចឹងមុននឹងទៅដល់ការពិសោធន៍លោកគ្រូក៏សូមណែនាំនៅចំណេះដឹងខ្លះៗដែលតកតងទៅនឹងប្រធានបទពិសោធន៍របស់យើងថ្ងៃនេះគឺទីមួយបងប្អូនត្រូវស្គាល់ថាស្អីទៅជាកង់ដងស្តើចេញនៅក្នុងមេរៀនរូបវិទ្យាថ្នាក់ទី11របស់យើងគឺយើងមានមេរៀនកង់ដងស្តើដែលកង់ដងស្តើវាគឺជាគ្រឿងអេឡិកត្រូនិកដែលមានតួនទីសម្រាប់ផ្ទុកបន្តុកអកិសនីឬបាទទុកបន្តុកអកិសនីនិងផ្ទேបន្តុកអកិសនីបាទ ហើយ resistor ពីព្រោះយើងម well ើលប្រធានបាត់របស់យើងគឺ SQRC អញ្ចឹង R ហ្នឹងគឺ resistor បាទអញ្ចឹង resistor គឺជាគ្រឿងអេເລັກត្រូនិកដែរដែលមានតួនាទីកម្រិតចរន្តអគ្គិសនីនៅក្នុង SQV បាទហើយស្អីទៅជា SQRC អញ្ចឹង SQRC គឺជាការតភ្ជាប់គ្នារវាងកង់ដងស្តើជាមួយនឹង resistor គឺយើងតជាតជាស៊េរីបាទ ហើយនៅក្នុង SQE RC គឺយើងអាចកែនីរោគថេពេលគឺតូស្មើ R * C ណាអញ្ចឹងបងអូនយល់ច្បាស់ហើយគឺយើងពិសោធន៍ SQE RC គឺយើងយក resistor ទៅតជា series ជាមួយនឹងបាទកង់ដង់ស្តើអញ្ចឹងយើងកលែកមើលវត្ថុបំណងនៃការពិសោធន៍របស់យើងគឺបងប្អូននឹងអាចរៀបរាប់ពីការຕົកនិងទេបន្ទុកអក្សរសិលានៅក្នុង SQE RC បានត្រឹមត្រូវ ហើយបងប្អូននឹងអាចវាស់តាំងចង់នៅគោទាំងពីរនៃកងនងស្តើនៅពេលដែលផ្ទុកបន្ទុកគិសនីនិងនៅពេលដែរទេបន្ទុកគិសនីហើយជាពិសេសនោះគឺបងប្អូនត្រូវមានការប្រុងប្រយ័ត្នពីព្រោះកាយវិសោធន៍វាអាចធ្វើឲ្យយើងប៉ះពាល់ឬបញ្ហាណាមួយកើតឡើងចឹងសូមប្រុងប្រយ័ត្នគ្រប់នៅក្នុងការធ្វើវិសោធន៍បាទហើយលោកគូសូមណែនាំសំប្រយ័ត្នដែលយើងត្រូវការដើម្បីធ្វើកាយវិសោធន៍នោះគឺយើងត្រូវការ បាទកង់ដងស្តើបាទនេះគឺរូបភាពពិតបាទគឺឧបករណ៍ដែលយើងត្រូវមកពិសោធន៍គឺបាទកង់ដងស្តើដែលមានតម្លៃវា220មីក្រូហ្វារ៉ាត់35វ៉ុលណាដែលដែលលោកគ្រូបង្ហាញនេះគឺជាកង់ដងស្តើណាបងប្អូនធ្លាប់ឃើញរូបភាពវាបាទហើយឧបករណ៍ទី2សំខាន់នៅក្នុងពិសោធន៍របស់យើងគឺបាទរេស៊ីស្ត័របាទរេស៊ីស្ត័រនេះគឺមានតម្លៃរេស៊ីស្តង់របស់វាគឺបាទ100គីឡូអូមបាទ100គីឡូអូមណា ហើយបន្តមកទៀតគឺយើងមានបាទវ៉ុលម៉ែតបាទវ៉ុលម៉ែតនេះគឺជាឧបករណ៍មួយដើម្បីយើងប្រើសម្រាប់វាស់តង់ចង់អគិសនីនៅក្នុង SQRASE របស់យើងណាហើយយើងមានបាទប្រភពអគិសនីគឺប្រភពចរន្តជាប់ដែលយើងមានថ្មពិលបាទយើងដាក់នៅក្នុងជើងស្រាប់នេះគឺប្រភពចរន្តជាប់បាទគឺជាប្រភពថ្មពិលសម្រាប់ដាល់ប្រភពអគិសនីទៅឲ្យគ្រឿងទទួលណាហើយមួយនេះគឺជា breadboard បាទប្រេតបອດនេះគឺជាក្តារតេសស៊ីឃ្វីរបស់យើងគឺវាមានបាទរុនបាទជួរដេកជួរដេកនេះគឺគេប្រកបអង្គធាតុចំឡងនៅក្នុងនឹងណាអញ្ចឹងជួរដេកគឺវាឆ្លងបាទខាងនេះគឺវាឆ្លងតាមរយៈជួរដេកអញ្ចឹងយើងប្រើវាសម្រាប់តេសស៊ីឃ្វីរបស់យើងហើយយើងនឹងមានបាទខ្សែចំឡងបាទខ្សែចំឡងនេះគឺសម្រាប់ភ្ជាប់បាទស៊ីឃ្វីរបស់យើងបាទពីពីកងដងពីរេស្តងទៅកាន់ប្រភពអាកាសនេះនឹងទៅវល់ម៉ែតបាទ ឥឡូវយើងទៅដល់ការធ្វើពិសោធន៍ទាំងអស់គ្នាបាទអញ្ចឹងដំបូងឡើយគឺយើងប្រើប្រាស់ breadboard នេះគឺយើងដោតកង់ដល់ស្តើបាទអញ្ចឹងលោកគ្រូសូមបកចាក់តិចកង់ដល់ស្តើវាមានជើងពីរជើងវែងហើយជើងខ្លីជើងវែងនេះគឺបូកជើងខ្លីនេះគឺបូកដកបាទសូមមើលឲ្យច្បាស់ណាបាទអញ្ចឹងជើងខាងវែងនេះគឺបូកជើងខាងខ្លីនេះគឺបូក បដអញ្ចឹងយើងចំណាំពេលដែលលោកគ្រូដោតចូលទៅក្នុង breadboard នេះគឺយើងដោតបាទជើងតាំងពីនេះកុំឲ្យនៅរุ่นតែមួយគឺរุ่นពីរផ្សេងគ្នាបាទអញ្ចឹងលោកគ្រូដោតពោបូខាងនេះអញ្ចឹងពោបូនេះត្រូវភ្ជាប់ជាមួយនឹងបាទ resistor ហើយ resistor នេះអាចមានពោបូប៉ដទេយើងដោតខាងណាក៏បានណាជើងវាពីរហ្នឹងអញ្ចឹងលោកគ្រូដោតជើងនៃ resistor នេះទៅជាប់ជាមួយនឹងជើងម្ខាងរបស់កង់ដង់ស្តើខាងពោបូ ហើយមកខាងទៀតយើងភ្ជាប់ទៅរុនខាងຫນ້າក៏បានដែរបាទរុនមួយណាក៏បានដែរបាទអញ្ចឹងគ្រាន់តែយើងតបែបនេះគឺយើងហៅថា SQV បាទ RC គឺមាន resistor ជាមួយនឹងតជា series ជាមួយនឹងបាទកង់ដងសតើបន្ទាប់មកទៀតយើងធ្វើការភ្ជាប់ SQV របស់យើងទៅប្រភពអញ្ចឹងយើងត្រូវការខ្សែចម្លងអញ្ចឹងលោកគ្រូភ្ជាប់ខ្សែខាងក្រហមនេះទៅ පො ដបូករបស់ថ្មពេល ប ba, ាទហើយបាទយើងភ្ជាប់ជើងនេះទៅខាងបាទពោបូករបស់ CQ របស់យើងគឺយើងជាប់នៅជើងម្ខាងទៀតនៃ resistor បាទហើយយើងភ្ជាប់ជាមួយនឹងប្រព័ន្ធខ្សែរបស់យើងបាទបាទភ្ជាប់រួចហើយហើយម្ខាងទៀតគឺយើងភ្ជាប់បាទទៅកាន់ពោដកអញ្ចឹងគ្រូបើខ្សែពណ៌ខៀវនេះគឺ ពោដករបស់ប្រភពបាទយើងភ្ជាប់ទៅខាងជើងខាងដករបស់កង់ដង់ស្តេតច្បាស់អញ្ចឹងលោកគ្រូបង្ហាញសេកវីនឹងម្ដងទៀតគឺយើងភ្ជាប់ពីពោបូករបស់ប្រភពចូលទៅជើងសំដោះចូលទៅជើងបូករបស់រេស៊ីស្ត័រនេះហើយវាភ្ជាប់គ្នាជាមួយនឹងជើងបូករបស់កង់ដង់ស្តេតហើយជើងម្ខាងទៀតគឺពោដកហើយភ្ជាប់ទៅប្រភពវិញបាទហើយយើងនឹងធ្វើការវាស់តង់ស្យុងរបស់កង់ដង់ស្តេត ចឹងលោកគ្រូទៅកាក់ដោតខ្សែនៅលើជើងកង់ដងស្តើគឺយើងដោតជើងបោកមួយចិញ្ចៀនបាទហើយមួយចិញ្ចៀនទៀតយើងដោតបាទពោដរបស់កង់ដងស្តើហើយលោកគ្រូសូមភ្ជាប់ជាមួយនឹងដង្គៀបនេះបាទដង្គៀបនេះគឺយើងប្រើតែមួយពោះបាទចឹងយើងដាក់បោកហើយខាងនេះគឺពោដ បាទយើងដាក់ធគៀបហ្នឹងគឺដើម្បីគៀបជើងបោបបោករបស់កង់នំស្តើហើយនេះបោដរបស់កង់នំស្តើទៅទៅវល់ម៉ែតអញ្ចឹងវល់ម៉ែតនេះលោកគ្រូសូមបញ្ជាក់ដែរគឺដើម្បីវាស់តង់ចុងគឺយើងត្រូវកាច់ត្រលិបមកខាងបាទអសរវីនេះអសរវីឃើញបត់នេះគឺបាទយើងហៅថាវាស់តង់ចុងចរនជាប់បាទអញ្ចឹងយើងកាច់ត្រលិបមកខាងហ្នឹងទៅវាចេញលេខអោយហ៎បន្តមកទៀតយើងត្រូវយកខ្សែកំហុំនេះដោតទៅខាងបាទអសរ បាទរុនរុនខាងនេះរុនថាក់ស្ដាំគេខាងឆ្វេងគេផត់នេះគឺបាទគេដាក់ nimesia wall ohm ហើយនិងមីលីអំពែអញ្ចឹងដើម្បីវាស់តង់ចុងយើងដោតទៅលើរុនហ្នឹងទៅបាទហើយមួយទៀតគឺយើងត្រូវដោតបូដកគឺគោលកម្ដាគេគឺគោលខំណាបាទអញ្ចឹងអាដកនេះគឺយើងភ្ជាប់ទៅជើងខាងដករបស់អឺកង់ដងស្តើហើយបូករបស់កង់ដងស្តើយើងភ្ជាប់ទៅកោបូករបស់ wall mate ការតតបែបនេះគឺយើងតជាតតជាខ្នែងបាទអញ្ចឹងអឺបន្តមកទៀតយើងនឹងបើកប្រភពតង់ស្ងបាទប្រភពចរន្តជាប់នេះគឺឲ្យដំណើរការបាទពេលដែលយើងបើកតើគឺបងប្អូនសង្កេតមើលបាទមើលវ៉ុលម៉ែតរបស់យើងអញ្ចឹងយើងឃើញថាតង់ស្ងនៅលើវ៉ុលម៉ែតគឺចាប់ដើមយ៉ាងម៉េចបងប្អូនទាំងអស់គ្នាបាទ គឺយើងឃើញទំលៃរបស់វាគឺកើនកើនឡើងបាទឥឡូវឡើងដល់2.25វ៉ុលបាទអញ្ចឹងកាលណាយើងភ្ជាប់ប្រភពទៅ circuit RC របស់យើងពេលនេះគឺកង់ដងស្តើគឺវាចាប់ដើមផ្ទុកបន្ទុកអគ្គិសនីអញ្ចឹងប្រភពចរន្តអគ្គិសនីវាចាប់ដើមផ្ដល់ចរន្តទៅឲ្យកង់ដងស្តើមានន័យថាវាដឹកនាំបន្ទុកអគ្គិសនីទៅអញ្ចឹងកង់ដងស្តើរបស់យើងគឺផ្ទុកបន្ទុកអគ្គិសនីធ្វើឲ្យតង់ស្យុងរបស់យើងគឺបាទកើនឡើង អញ្ចឹងកាលណាយើងຕົកពេលរយៈពេលក ান্দ យូទៅគឺកង់ដងស្តើចាប់ដាំផ្ទុកនៅតងសុងកាន់តែកើឡើងបាទអញ្ចឹងតងសុងអគិសនីវាកើនឡើងទៅតាមរយៈពេលផ្ទុកបាទអញ្ចឹងយើងសង្កេតមើលទាំងអស់នេះតើវាឡើងដល់តម្លៃប៉ុ man ណា បាទអញ្ចឹងបងប្អូនសង្កេតមើលយើងឃើញថាកង់ដង់ស្តើយើងកំពុងតែផ្ទុកបន្ទុកអគ្គិសនីអញ្ចឹងធ្វើឲ្យតង់ខ្សងរបស់កង់ដង់ស្តើគឺចាប់ដាំកើនឡើងបាទរហូតដល់ឥឡូវឡើងដល់4.9វ៉ុលហើយបាទអញ្ចឹងវានៅតែបន្តឡើងរហូតបាទនៅពេលដែលវាផ្ទុកពេញវានឹងជប់ឡើងណាអញ្ចឹងនៅរយៈពេលគណៈពេល T ស្មាតូបាទតូគឺស្មាអេគុណសេអញ្ចឹងរយៈពេលហ្នឹងគឺកង់ដង់ស្តើយើងគឺចាប់ដាំផ្ទុកបានបាទ 63.2%នៃតង់ស្ុងអតេបារមាណាចឹងនិយាយឃើញថាធ្លុកឡើងទៅដល់5.15វ៉ុលហើយចឹងកាលណាតង់ស្ុងឡើងកាន់តែខ្ពស់ហើយគឺការផ្តុនេះកាន់តែរៀងយឺតបន្តិចបាទហើយបើយើងមើលក្រាបនៅក្នុងមេរៀនរបស់យើងគឺខ្សែកោងនៃតង់ស្ុងដែលផ្តុក្នុងកង់ណស្តើគឺជាអនុគមកើនណាគឺអនុគម exponential គឺកើនទៅតាមពេលបាទ បាទអញ្ច for ឹងវាត្រូវការពេលយូរដើម្បីផ្ទុកបន្ទុកអកិសនីឲ្យតង់ចុងវាឡើងដល់តម្លៃអតិបរមាណាបាទអញ្ចឹងនៅក្នុងក្រុមសាមេរៀនដែលបងប្អូនបានរៀនឲ្យគឺយើងនិយាយថាកង់ដងស្តើវាផ្ទុកបន្ទុកអកិសនីឥឡូវនេះគឺវាចាប់ដើមផ្ទុកបន្ទ mm -hmm. <truh> ុកព you know. like ីរ <truh> ប <máu> ្រភ do េទអកិសនីបាទទីទៀតយើងនឹងឲ្យវាផ្ទេរវិញណាតើវាផ្ទេរទៅតើតង់ចុងវាមានតម្លៃយ៉ាងម៉េចណាវានៅតែកើនឡើងឬក៏វានៅដដែលឬក៏វាថយចុះ បាទឥឡូវឡើងដល់5.48បាទវានៅត្រឹងនៅនឹងនោះដោយសារតែតង់សុងវាឡើងជិតដល់តម្លៃតែបរិមាបាទឥឡូវយើងឃើញថាតង់សុងរបស់កង់ដំស្តើយើងគឺឡើងដល់5.60 V បាទអញ្ចឹង បន្តមកលោកគ្រូន you know, you know, so yeah, ឹងធ្វើការផ្ដាច់ពីប្រភពបាទគ្រូនឹងផ្ដាច់ពីប្រភពវិញបាទតើបងប្អូនសង្កេតមើលថាតើតង់សុងរបស់កង់ដងស្តើនេះអញ្ចឹងលោកគ្រូផ្ដាច់ខ្សែនេះចេញពីប្រភពហើយបាទអញ្ចឹងមានអ្នកថាប្រភពអត់ផ្ដាល់តង់សុងឬក៏បន្ទុកចរន្តអគ្គិសនីទៅឲ្យកង់ដងស្តើទៀតទេអញ្ចឹងពេលនេះគឺកង់ដងស្តើគឺជាអ្នកផ្ទேបន្ទុកទៅឲ្យរេស៊ីស្ត័ររបស់យើងវិញអញ្ចឹងយើងឃើញថាដំឡៃតង់សុងនេះចាប់ដ ாம் ថយចុះពី 5.60រហូតដល់9.8 5ណាស់អញ្ចឹងវានឹងបន្តថយទៀតទៅតាមរយៈពេលអញ្ចឹងកាលណាយើងទុករយៈពេលឲ្យយូរទៅយើងឃើញថាតង់សុងរវាងគោលទាំងពីរនៃកង់ដង់ស្តើនឹងថយចុះជានិគមនៃពេលបាទអញ្ចឹងកាលនេះគឺបញ្ជាក់ថាកង់ដង់ស្តើយើងគឺវាមានតួនាទីទុកបន្ទុកអគិសនីឲ្យនៅពេលយើងផ្ដាច់វិភពវិញវានឹងផ្ទேបន្ទុកអគិសនីអញ្ចឹងនៅពេលដែលផ្ទុកបន្ទុកអគិសនីគឺតង់សុងវាកានឡើង ហើយនៅពេលដែរកង់របស់ផ្ទេរបន្ទុកគិសនីគឺតង់សងវាថយថយចុះវិញណាបាទបាទអញ្ចឹងនៅពេលដែរតង់សងថយចុះកាន់តែតិចទៅតិចទៅគឺបាទការផ្ទេរនឹងរៀងយឺតណាត្រូវការពេលរៀងយូរដើម្បីផ្ទេរបន្ទុកគិសនីទៅឲ្យរេស៊ីស្ត័រវិញឲ្យអស់ណា បាទអញ្ចឹងក្រោយពីផ្ទេបន្ទុកទៅឲ្យ resistor វិញយើងឃើញថាតង់ស្យុងរបស់កង់នំស្តើបានធ្លាក់ចុះមកដល់បាទ 1.90V ហើយបាទអញ្ចឹងទីទៀតវានឹងទៅដល់តម្លៃតូចបំផុតណាគឺមានន័យថាវាផ្ទេអស់ទៅឲ្យបាទ resistor របស់យើងបាទអញ្ចឹងបងប្អូនសង្កេតឃើញថា បន្ទុកអគិសនីដែលកង់ដង់ស្តើត្រូវបានផ្ទាទៅឲ្យរេស៊ីស្ត័រដែលធ្វើឲ្យតង់សុងរបស់កង់ដង់ស្តើដែលបានផ្ទុកហើយនឹងគឺចាប់ដ ाम បាទធ្លាក់ចុះទៅវិញណាអញ្ចឹងអឺបើយើងទុកឲ្យយូរទៅគឺវានឹងធ្លាក់ទៅដល់0ហើយបាទប៉ុន្តែយើងសរុបមកវិញបាទតើបងប្អូនសន្និដ្ឋានបានយ៉ាងដូចម្ដេចបាទតើយើងសន្និដ្ឋានបានយ៉ាងដូចម្ដេចចំពោះកង់ដង់ស្តើតើតួនាទីវាសម្រាប់ធ្វើអី ហើយពេលដែលយើងភ្ជាប់បន្ទុកអគិសនីតើតង់សុងបាទតង់សុងរបស់កង់ដង់ស្ទ័រវាកើនឡើងឬក៏ថយចុះហើយនៅពេលដែលយើងផ្ទេយើងផ្ដាច់វាពីវិភពយើងផ្ទេវិញតើបាទតង់សុងរបស់កង់ដង់ស្ទ័រវាថយចុះឬក៏កើនឡើងណាអញ្ចឹងតាមរយៈពិសោតនេះគឺយើងអាចសន្និដ្ឋានបានហើយបាទអញ្ចឹងនៅក្នុង SQRC ដែលប្អូនធ្វើការតត resistore ជាស៊េរីជាមួយនឹងកង់ដង់ស្ទ័រនោះគឺ កង់ដងស្តើគឺទួលនីតិរបស់វាគឺសម្រាប់ផ្ទុកបន្ទុកអគិសនីនៅពេលដែលយើងភ្ជាប់ទៅប្រភពអគិសនីគឺយើងភ្ជាប់ទៅប្រភពថ្ម7ហើយនៅពេលដែលយើងបដិប្រភពថ្ម7កង់ដងស្តើគឺវាដើរតួនាទីជាអ្នកទេបន្ទុកអគិសនីទៅឲ្យ resistor បាទហើយយើងឃើញទៅថានៅពេលដែលកង់ដងស្តើផ្ទុកបន្ទុកអគិសនីគឺត້ອງចង់វាកើនឡើងជាអនុគមន៍នៃពេលមានន័យថាបើយើងទុករយៈពេលកាន់តែយូរទៅយើងឃើញត້ອງចង់កាន់តែកើនឡើងណា ហើយនៅពេលដែលយើងផ្ដាច់វាភពបកិសនីយើងឃើញថាកង់ដងស្តើយើងតង់ចង់របស់វាថយចុះជាអនុគមនៃនៃពេលបាទនេះគឺជាសេចក្តីសន្និដ្ឋានបាទនៅក្នុងការពិសោធន៍របស់យើងនៅក្នុង CQE CQEC ណាបាទអញ្ចឹងសម្រាប់ការពិសោធន៍ CQEC របស់យើងគឺមានប្របិននេះគឺធ្វើម៉េចឲ្យបងប្អូនស្គាល់ថា CQEC យើងតយ៉ាងម៉េចគឺយើងតរេស៊ីស្តង់ជាស៊េរីមួយកង់ដងស្តើ ហើយកង់ដងគឺជាអ្នកផ្ទុកបន្ទុកគិសនីនៅពេលយើងជួបប្រពុបហើយវាផ្ទេរបន្ទុកគិសនីនៅពេលដែលយើងបដាច់វាប្រពុបហើយនៅពេលផ្ទុកបន្ទុកគិសនីគឺត້ອງចង់វាកានឡើងនៅពេលដែលផ្ទេរបន្ទុកគិសនីទៅឲ្យ resistor គឺត້ອງចង់វាថយថយចុះបាទអញ្ចឹងយើងយល់ប្រពន្ធនេះទៅគឺយើងច្បាស់ពី SQE SQE ឲ្យបាទអញ្ចឹងការពិសោធន៍របស់លោកគ្រូគឺបាទបញ្ចប់ត្រឹមប្រពន្ធនេះអញ្ចឹងសង្ឃឹមថាបងប្អូនបានយល់ច្បាស់ហើយកាត់ខំប្រឹងប្រែងសិក្សាបន្តទៀតបាទអញ្ចឹងសូមអរគុណ សូមជម្រាបលា